ជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងវីដេអូនេះប្រហែលជា style ខុសប្លែកពីមុនហើយពួកអីឥឡូវនេះគឺខ្ញុំឈរបាទអញ្ចឹងបែបបត់នៃការ set up វាប្រហែលជាមានលក្ខណៈខុសពីវីដេអូដែលខ្ញុំធ្លាប់ធ្វើពីមុនមកបាទអញ្ចឹងគឺខ្ញុំពិតជាអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានជួយចុចគាំទ្រដែលបានជួយចុច like ចុច comment ចុច subscribe មកកាន់ channel របស់ខ្ញុំបាទអញ្ចឹងគឺខ្ញុំពិតជាអរគុណបងប្អូនទាំងអស់គ្នាមែនទែនខ្ញុំធ្លាប់បាននិយាយថាខ្ញុំនឹងធ្វើការ giveaway មួយនៅពេលណាដែលខ្ញុំទទួលបាន 50k ឬក៏ 50,000 អ្នក subscribe ណាបាទអញ្ចឹងសូមបងប្អូនកុំសើចសូមបងប្អូនកុំឌឺដងខ្ញុំអីពួកអីពេលនេះគឺខ្ញុំសូមធ្វើការ giveaway នៅរបស់កពេចកពុកនៅរបស់គេហៅថាប្រហែលអាចទៅជាសម្រាមក៏ថាបានដែរបាទប៉ុន្តែគាត់ថាក៏ជាសទ្ធាក៏ជាទឹកចិត្តរបស់ខ្ញុំពួកអីខ្ញុំអត់ទាន់មានគេហៅថាលទ្ធភាពដើម្បីធ្វើការ giveaway នៅរបស់ល្អល្អអញ្ចឹងណាបងប្អូនបាទអញ្ចឹងក៏សូមខន្តីអភ័យទោសពីបងប្អូនទាំងអស់គ្នាផងដែរបាទប៉ុន្តែខ្ញុំពិតជាមានទឹកចិត្តចង់ចែករំលែកចង់ចែកទៅដល់បងប្អូនទាំងអស់គ្នាមែនទែនបាទអញ្ចឹងរបស់ដែលខ្ញុំចង់ឲ្យរបស់ចង់ giveaway ឬក៏ giveaway ហ្នឹងគឺការឲ្យ free ណាបងប្អូនឲ្យតែតែម្ដងបាទអញ្ចឹងឲ្យយល់ពាក្យថា giveaway ហ្នឹងតាមទៅបាទអ្នកខ្លះគេចេះតែលឺថាស្អីគេ giveaway ស្អីគេ giveaway ហ្នឹងបាទអញ្ចឹង giveaway ហ្នឹងគឺយើងឲ្យ free បាទអញ្ចឹងទី1របស់ទី1គឺខ្ញុំមានរបស់មួយនេះណាបងប្អូនបាទអញ្ចឹងនេះគឺជា tool សម្រាប់ធ្វើការដោះកញ្ចៅដោះអីយើងទេបងប្អូនអាចមើលបានបាទអញ្ចឹងវាមានប្រហែលជា20បាទ20គេហៅថា20 scroll ខ្ញុំមិនដឹងយើងហៅថាម៉េចទេណាបងប្អូនអាចមើលបានណែណាបាទអញ្ចឹងយើងមានច្រើនមែនទែនជាពិសេសបើសិនជាបងប្អូនដែលជាអ្នកជាងទូរស័ព្ទបាទបើសិនជាគាត់តាមដានជាមួយខ្ញុំអញ្ចឹងទៅគាត់ចង់ដោះរុករើទូរស័ព្ទគាត់អីយ៉ាងណាបាទអញ្ចឹងនេះគឺពិតជាល្អមែនទែនបងប្អូនអញ្ចឹងវាមានច្រើនមែនទែនប្រហែលជា20សោជាងណាបាទអញ្ចឹងយើងអាចប្រើសោហ្នឹងដើម្បីដោះទូរស័ព្ទរបស់យើងដោះស្អីស្អីក៏យើងក៏ថាបានមិនចាំបាច់ទូរស័ព្ទទេឲ្យតែឧបករណ៍ដែលយើងត្រូវការ scroll ដើម្បីដោះកញ្ចៅចេញណាបាទហ្នឹងយកហៅថាសោទូរវិសបងប្អូនបាទអញ្ចឹងទូរវិស mini ទូរវិសហ្នឹងតូចតូចទេណាប្រហែលជា20ក្បាលជាងបាទអញ្ចឹងខ្ញុំនឹងធ្វើការ giveaway របស់នេះទៅឲ្យបងប្អូនទាំងអស់គ្នាមួយហើយបើសិនជាបងប្អូនដែលជាអ្នកឈ្នះកម្មវិធី giveaway នេះបាទអញ្ចឹងខ្ញុំនឹងផ្ញើទៅភ្នំពេញ free តែម្ដងបងប្អូនមិនចាំបាច់ចេញលុយចេញកាក់គេហៅថាថ្លៃផ្ញើអីទេបាទអញ្ចឹងបន្ទាប់គឺខ្ញុំសូមធ្វើការ giveaway tripod មួយនេះបាទអញ្ចឹង tripod មួយនេះគឺមានឈ្មោះថា Benru បាទ Benru ណាបងប្អូនមានកាមេរ៉ាធំធំអីទូរស័ព្ទអញ្ចឹងក៏ដោយប៉ុន្តែទូរស័ព្ទវាធំពេកណាពួកអីនេះវាទូរស័ព្ទតូចអញ្ចឹង tripod នេះវាធំអញ្ចឹងទៅវាអត់សូវតំណងទីមកទៅប៉ុន្តែយើងប្រើបានដូចគ្នាណាបងប្អូនបាទអញ្ចឹង tripod នេះមានឈ្មោះថា Benru គឺខ្ញុំទិញនៅlotus មែនទេនៅដូច big c មែនទៅបាទ big c តម្លៃវា1100បាតណាបាទអញ្ចឹងវា30ដុល្លារជាងដែរបាទអញ្ចឹងខ្ញុំធ្វើការ giveaway tripod នេះទៅឲ្យបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍អីអញ្ចឹងកុំភ្លេចចូលរួមក្នុងកម្មវិធី giveaway របស់ខ្ញុំផងខ្ញុំនឹងចាប់ផ្ដើមធ្វើកម្មវិធី giveaway របស់ខ្ញុំនៅរយៈពេលខ្លីខាងមុខនេះខ្ញុំនឹងធ្វើការប្រាប់បងប្អូននៅក្នុង Facebook page របស់ខ្ញុំនៅក្នុង community tab YouTube របស់ខ្ញុំក៏អញ្ចឹងដែរបាទអញ្ចឹងបន្ទាប់មកទៀតនេះគឺខ្ញុំមានរបស់ច្រើនដល់បងប្អូនអញ្ចឹងកន្លែងនេះហើយបានខ្ញុំនិយាយថាបងប្អូនចូលគុំសាយខ្ញុំគុំបាទអញ្ចឹងគឺខ្ញុំសូមធ្វើការ giveaway ខោអាវបាទអញ្ចឹងខោអាវមួយនេះគឺខ្ញុំទិញនៅប្រទេសថៃបាទអញ្ចឹងខោអាវមួយនេះគឺខ្ញុំលែងប្រើការកើតហើយអញ្ចឹងខោអាវខ្លះក៏ខ្ញុំទិញនៅខ្មែរដែរប៉ុន្តែបែបជាខោអាវកាត់អញ្ចឹងណាបាទប៉ុន្តែបងប្អូនត្រូវតែគីឡូ70ឡើងបាទពាក់បានណាពួកអីខ្ញុំឥឡូវធាត់បាទលើកមុនខ្ញុំស្គមខ្ញុំពាក់បានប៉ុន្តែឥឡូវខ្ញុំធាត់ខ្ញុំលែងពាក់បានហើយយកខ្ញុំទុកចោលអញ្ចឹងខ្ញុំគិតថាខ្ញុំវាប្រសើរជាងទុកចោលណាវាឲ្យបងប្អូនទាំងអស់គ្នាទៅវាល្អជាងប្រសើរជាងទុកចោលឬក៏ឲ្យទៅអ្នកណាណាម្នាក់អីផ្សេងហ្នឹងទៅបាទអញ្ចឹងនេះជាអាវដែលខ្ញុំទិញនៅប្រទេសថៃបាទអាវកាប៊យមួយនេះបងប្អូនបាទអញ្ចឹងចាំខ្ញុំពាក់ឲ្យបងប្អូនមើលសំទោសផងមៃក្រូហ្វូនប៉ះមើលទៅបាទអញ្ចឹងតដែរទេបងប្អូនត្រូវតែមានគីឡូ70ឡើងទៅបាទអញ្ចឹងខ្ញុំឥឡូវនេះ78ហើយបាទអញ្ចឹងបងប្អូនពាក់បានណាបងប្អូនណាបាទអញ្ចឹងអាវមួយនេះខ្ញុំមិនដែរប្រើទេពួកអីដូចខ្ញុំប្រាប់បងប្អូនមិនអញ្ចឹងខ្ញុំធាត់ណាបាទអញ្ចឹងបើសិនជាបងប្អូនចូលចិត្តអាវកាប៊យអីអញ្ចឹងទៅប៉ុន្តែជារបស់មកទឹកទេបងប្អូនណាបាទអញ្ចឹងសូមគុំពួកខ្ញុំពាក់វាហើយបាទអញ្ចឹងសូមបងប្អូនគុំសើចខ្ញុំអីណាតែខ្ញុំពិតជាចង់ឲ្យអ្នកទាំងអស់គ្នាមែនទែនពួកអីវាជាទឹកចិត្តរបស់ខ្ញុំបាទអញ្ចឹងអ្នកខ្លះគេថាទឹកចិត្តអានេះឈួតឲ្យកៅអៅខ្លួនឯងពាក់រອບឆ្នាំហើយ
បាទប៉ុន្តែអាយនេះល្អទេបងប្អូនអត់បញ្ហាទេអាយនៅល្អទេអាយនៅថ្មីទេដូចខ្ញុំប្រាប់បងប្អូនមិនអញ្ចឹងឥឡូវនេះខ្ញុំធាត់ខ្ញុំលែងពាក់កើតហើយតែកាលណាខ្ញុំដាក់លេវទៅវាឃើញក្បាលពោះអញ្ចឹងពាក់ទៅវាអត់សមបាទអញ្ចឹងខ្ញុំនឹងធ្វើការ giveaway អាកាបូយមួយនេះជូនទៅដល់អ្នកទាំងអស់គ្នាយ៉ាងដដែលទេបើសិនជាបងប្អូនចាប់អារម្មណ៍អីសូមកុំភ្លេចចូលរួមក្នុងកម្មវិធី giveaway របស់ខ្ញុំបាទខ្ញុំនឹងប្រកាសនៅរយៈពេលខ្លីខាងមុខនេះបាទនេះគឺជាអាវទី1ដែលខ្ញុំចង់ធ្វើការ giveaway បាទអាវកាបូយនៅបងប្អូនណាបាទអញ្ចឹងខ្ញុំនឹងធ្វើការបោកវាហើយដាក់ក្នុងស្រោមផ្លាស្ទិកត្រឹមត្រូវផ្ញើទៅដល់អ្នកទាំងអស់គ្នាបាទទី2គឺអាវមួយនេះអាវមួយនេះគឺខ្ញុំទិញនៅផ្សារគេហៅថា BB បាទអាវមួយនេះគឺខ្ញុំពាក់នៅភ្នំពេញកាលខ្ញុំនៅស្គមដដែលទីគឺខ្ញុំទិញប្រពន្ធខ្ញុំទិញពីថៃផ្ញើមកឲ្យខ្ញុំនៅភ្នំពេញបាទអញ្ចឹងអាវមួយនេះកាលនោះខ្ញុំឆ្លាញ់មែនទែនបាទ size គឺ M ណាបងប្អូនណាពួកឲ្យឥឡូវខ្ញុំពាក់ L អញ្ចឹងទៅកាលណាខ្ញុំពាក់ M ទៅវាចាកមែនទែនបាទអញ្ចឹងអានេះក៏ជាអាវនេះដែរអាវលងាវាបែបលងាអញ្ចឹងណាប៉ុន្តែ style លយមែនទែនបើសិនជាបងប្អូនចង់ធ្វើជាគេហៅថាតារាបាទបងប្អូនឃើញណាបាទអញ្ចឹងឥឡូវនេះគឺវាអញ្ចឹងអាវហ្នឹងណាបងប្អូនណាបាទឃើញហ៎បាទលយមែនទែនអានេះកាលខ្ញុំនៅភ្នំពេញគឺខ្ញុំពាក់អញ្ចឹងប៉ុន្តែឥឡូវនេះខ្ញុំរៀងចាកបន្តិចខ្ញុំពាក់ឡើងកើតឲ្យបងប្អូនណាបងប្អូនឃើញដាក់លេវអត់ចូលបដ ாய் ណាដាក់លេវអត់ចូលហ្មងណាបាទអញ្ចឹងអាវនេះគឺជាអាវខ្ញុំប្រើប៉ុន្តែវាចាស់ឲ្យបងប្អូនណាបាទអញ្ចឹងខ្ញុំគិតថាបាទអញ្ចឹងសម្រាប់ខ្ញុំណាគឺខ្ញុំស្រឡាញ់អាវនេះមែនទែនបាទទី2គឺអាវលងាដដែលមិនអាវលងាទេអាវធំបាទអាវធំណាបាទបែបអញ្ចឹងនេះក៏អាវខ្ញុំពាក់នៅភ្នំពេញដែរខ្ញុំចូលចិត្តអានេះមែនទែនបងប្អូនបាទពណ៌ខ្មៅបាទនេះមិនមែនជាកម្មវិធីលក់អីទេណាបើសិនជាបងប្អូនចូលថ្មីថ្មីអញ្ចឹងទៅចុចឲ្យគាត់នេះលក់កៅអាវក្នុង YouTube មិនមែនទេបងប្អូននេះគឺជាកម្មវិធីនេះគឺជាអាវ giveaway តែម្ដង giveaway free តែម្ដងណាបាទបងប្អូនឃើញហើយវារៀងឆ្អៀតណាខ្ញុំឆ្អៀតមែនទែនបងប្អូនបាទអញ្ចឹងអាវនេះគឺលយដែរឃើញហ៎បាទអញ្ចឹងវាតឹងហ្មងបើសិនជាខ្ញុំពាក់ទៅណាបាទអញ្ចឹងអាវនេះក៏សូមធ្វើការ giveaway ទៅដល់បងប្អូនទាំងអស់គ្នាដែរបើសិនជាបងប្អូនមានកឡូត្រឹមតែ65 6អីពាក់ត្រូវល្អហ្មងណាបើសាយ M បងប្អូនបាទអញ្ចឹងគឺស្អាតមែនទែនខ្ញុំចូលចិត្តបាទអញ្ចឹងការខ្ញុំនៅក្មេងៗការខ្ញុំនៅកឡោះបាទគឺខ្ញុំស្រឡាញ់មែនទែនអាវនេះអាវ2នេះបាទទាំងអាវកាបូយក៏ដោយក៏ខ្ញុំស្រឡាញ់ដែរជាបន្តបន្តមកទៀតខ្ញុំមានខោមួយនេះបាទអញ្ចឹងខោនេះគឺខ្ញុំទិញថៃដែរហើយមានខោកាបូយខ្លីនេះណាបងប្អូនណាអត់ដែរពាក់ទេខ្ញុំអត់ដែរពាក់ទេបាទអញ្ចឹងបងប្អូនអាចបាទចូលរួមកម្មវិធី giveaway មកខ្ញុំនឹងឲ្យ free ទៅឲ្យបាទមិនជាបញ្ហាទេហើយអាវនេះក៏ខ្ញុំទិញនៅថៃដែរក៏ខ្ញុំធ្វើការ giveaway ទាំងអស់អាវយឺតបាទអញ្ចឹងគឺច្រើនមែនទែនហើយខោអាវកាត់ខ្ញុំណាបងប្អូនណាបាទមានច្រើនមែនទែនខ្ញុំនឹងធ្វើការ giveaway ជូនទៅដល់អ្នកទាំងអស់គ្នាទាំងអស់តែម្ដងពួកឯងខ្ញុំអត់ចង់ទុកបាទមានទាំងអាវយឺតអីចឹងទៅលាក់លាក់ទៅណាមានស្អាតស្អាតណាអាវនេះណាបាទអញ្ចឹងតដាលទេគឺជាអាវសជុះដែលខ្ញុំពាក់ហើយបាទអញ្ចឹងយើងនិយាយថាសជុះត្មងទៅហើយចុងក្រោយនេះគឺជាអាវកាត់ការខ្ញុំនៅធ្វើការនៅភ្នំពេញណាបាទអាវកាត់នេះតម្លៃ $610កាលនោះនៅភ្នំពេញថ្លៃកាត់$610អញ្ចឹងខ្ញុំធ្វើការ give away ជូនទៅដល់អ្នកទាំងអស់គ្នាផងដែរបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាកុំសើចខ្ញុំអីពួកអីវាជាការ give away អត់ដែលមាននៅក្នុង YouTube ពីមុនមកអូខេបាទអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះបាទអញ្ចឹងខ្ញុំអត់បាននិយាយអីពីទូរស័ព្ទទេប៉ុន្តែខ្ញុំនឹងនិយាយពីគេហៅថា Samsung Galaxy A7 ប្រហែលជាថ្ងៃហ្នឹងល្ងាចហ្នឹងខ្ញុំចេញមួយដែរបាទហើយខាន់ស្អែកទៀតខ្ញុំនឹងនិយាយអំពី Vivo V11 បាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចាំតាមដានជាមួយខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងពេលនេះគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនជម្រាបលាបាយបាយ